มเจตสาเตมันต่อปีตำแหน่งพระกระมหาสังกฤติจิตปัตติตำแหน่งพระภิกษุไรสกุลเทียมหาสังกฤติจิตปัตติปริจิตคณะมนตรีอังสรบไทยสัมปองฝ่ายเนรพระสัตว์ประการนาปิทอมบางสโตรุชัยคือปริจิตปิธีตังหายพระองค์คือยกตือบำพลายในบรรดาทะเลจัตุมุกจังสมดำคางเรียบจำบุญให้เปรียจพิธีดองให้เปรียงเกียสมเมตตาเรียบจำตามกาคูให้สมเยี่ยงนังนิมนต์สมได้เปรียจกันนะมกเคยมวยอ๋องได้เยี่ยงดองให้เปรียงเกียตุรเตียนสนิกจนชิติกรุปในปีนี้บรรทออปีทวกัดในขนงพระพุทธศาสนาบานบรรจับรุ่ยร้อนกบุญดังหายพระบรมอัฐะดำใบยกไปบำพลายในขนงกงกีในตุเลจัตมกกจัตุรเตียนสนิกจนชิติกรุปในปีนี้พิธีดังหายพระองค์กีตะกันព្រះគង្គាទលេចតមុខចាប់ផ្ដើមហើយដែលយាងដង្ហែដោយព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងនិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមេដាជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតអមដង្ហែព្រះរាជដំណើរដោយសម្ដេចអគ្គមហាពញាចក្រីហេងសំរិនប្រធានព្រឹទ្ធសភានៃព្រះប្រធានរដ្ឋសភានៃព្រះរាជាណាចក្រកម្ពុជាសម្តេចអគ្គមហាសេនាបតីតេជោនាយករដ្ឋមន្ត្រីនិងលោកជំទាវកិត្តិប្រិបណ្ឌិតឯកឧត្តមសាឈុំអនុប្រធានទី1ព្រឹទ្ធសភាតំណាងសម្តេចអគ្គមហាធម្មពុទ្ធិសាជាស៊ីមប្រធានព្រឹទ្ធសភាឯកឧត្តមទេពងួនអនុប្រធានទី2ព្រឹទ្ធសភាឯកឧត្តមជាអង្គការជាតិរដ្ឋមន្ត្រីរដ្ឋមន្ត្រីរដ្ឋមន្ត្រីឯករាជ្យជំទាវខ្លួននៅក្នុងរាជរដ្ឋាភិបាលព្រមទាំងព្រះរាជនៅក្នុងព្រះរាជពិធីដង្ហែដែលចាប់ផ្ដើមនៅក្នុងក្បួនដង្ហែព្រះអង្គាគឺព្រះរាជតំណាងយាងដង្ហែរហូតដល់ទន្លេចតុមុខសូមជម្រាបជូនទូរទស្សនិកជនឲ្យបានជ្រាបថាក្បួនដង្ហែព្រះអង្គាឬហៅថាផេះត្រូវបានដង្ហែតាមបន្តោយវិធីសុភិរិយសុភិរិយដោយចេញពីមុខវាលប្រមេនតាមវិធីសុភិរិយរួចមកតាមវិធីព្រះអង្គម្ចាស់មគ្គវណ្ណឬផ្លូវប្រជាប្របីនិងបាត់តាមវិធីព្រះទិសវណ្ណទៅត្រង់ទៅដល់ព្រះអង្គដងការហើយនឹងនៅទីនោះមានសាឡុងមួយដែល
ចាំរងចាំនៅខាងមុខព្រះពលានៅក្រោមព្រះអង្គឡងកាទរទេសនិកជនជាទីគោរពនៅក្នុងក្បួនដង្ហែនេះយើងសង្កេតឃើញនាំមុខក្បួនដង្ហែដោយភ្លេងខ្លងឆ្នាក់ដែលមានអ្នកភ្លេងប្រគំចំនួន8នាក់បន្ទាប់មកគឺចាក់វាងបាគូហើយនឹងមានបាគូខ្លំសាំង2នាក់អមពីក្រោយផងនឹងនាំមុខព្រះទីនាងតំតល់ព្រះបរមអង្គាព្រះអង្គានេះត្រូវបានតម្កល់ក្នុងថវិកាប្រៃព្រៃកម្មនេះតម្កល់លើតោបនេះនិងតម្កល់នៅលើព្រះទីនាងឬចរិតដែលមានផ្លែខ្លះតាតសខែ4ដើម្បីទៅបំផ្លាញព្រះអង្គានៅក្នុងគង្គាទលេចកមុខខ្សែពួរពណ៌ក្រហមឬក៏ហៅថាខ្សែសេមាជ័យThank you.
ទស្សនិកជនជាទីគោរពនៅពេលនេះក្បួនដង្ហែព្រះអង្គាបានបត់មកតាមផ្លូវ178ឬក៏វិថីព្រះអង្គម្ចាស់មគ្គវ័នដើម្បីធ្វើដំណើរបត់ទៅតាមវិថីព្រះស៊ីសវត្តត្រឡប់ទៅព្រះអង្គដងកើយើងឃើញថានៅក្នុងក្បួនដង្ហែពីក្រោយក្រុមបាគូផ្លុំសាំងនេះគឺមានសម្ដេចរាជាគណៈ21អង្គនិមន្តដង្ហែនៅក្នុងព្រះរាជពិធីដង្ហែព្រះបរមអង្គានេះផងដែរនៅពេលនេះទូរទស្សនិកជនកំពុងតែទស្សនានៅរូបភាពនៅតាមដងទន្លេចតុមុខដែលលោកអ្នកបានឃើញនៅព្រះទីនាំងដង្ហែជាសាឡុងដែលបានតុបតែងជារូបនាគហើយរូបនាគនេះត្រូវបានតុបតែងនៅលើទីនាំងដង្ហែក្បួនព្រះបរមសពក៏ដូចជាទីនាំងផ្សេងផ្សេងទៀតដែលបានប្រើប្រាស់នៅក្នុងព្រះរាជពិធីថ្វាយព្រះបរមសពព្រះករុណាព្រះមហាវីរក្សត្រតាមទំនៀមទម្លាប់ខ្មែរដែលបានឲ្យដឹងតាមព្រឹទ្ធាចារ្យឲ្យដឹងថានាគ